Radio Free Asia. កសិករដែលមានកសិដ្ឋានចិញ្ចឹមទានៅក្នុងខេត្តព្រៃវែងកំពុងតែព្រួយបារម្ភពីតម្លៃចំណីសត្វបានឡើងថ្លៃជាបន្តបន្ទាប់ពីមួយឆ្នាំទៅមួយឆ្នាំក៏ប៉ុន្តែតម្លៃផលិតផលពងទារបស់កសិករវិញគឺមិនបានឡើងថ្លៃដូចចំណីសត្វនោះទេអ្នកស្រីដាំអុលកសិករចិញ្ចឹមទាននៅក្នុងភូមិព្រៃភ្នៅស្រុកពីរៀងខេត្តព្រៃវែងបានថ្លែងថាម្ចាស់កសិដ្ឋានរកចំណូលបានតិចតួចពីកម្រៃនៃការចិញ្ចឹមទាបងពងទាចាប់បានដល់ខ្សែ2ទៅចលែងក្នុងមួយថ្ងៃបាន 5-6 ម៉ឺនឡងហើយព្រោះតែចាប់ចុះមក3ទៅវាបានទេវាថាបានអត់បានទៅចលែងអញ្ចឹងហើយតែបងចំណីវាថ្លៃបាទឡងហើយចំណីថ្លៃពេកលោកកេតដេជាម្ចាស់កសិដ្ឋានចិញ្ចឹមទានៅក្នុងស្រុកពីរៀងខេត្តព្រៃវែងលោកបានថ្លែងថាលោកមានមេទាចំនួន 2,000 ក្បាលហើយលោកត្រូវផ្ដល់ចំណីកសិកម្មទាំងស្រុងក្នុងមួយថ្ងៃអស់ប្រមាណជា200ទៅ220គីឡូក្រាមដែលត្រូវចំណាយប្រាក់ជាង100ដុល្លារសហរដ្ឋអាមេរិកទាក្នុងកសិដ្ឋានរបស់លោកប្រមូលផលបានមកវិញប្រហែលជា50ម៉ឺនទៅ60ម៉ឺនរៀលហើយអាចរកប្រាក់ចំណេញពីមួយថ្ងៃជាង10ម៉ឺនរៀលអ្នកទទួលទិញពងទាទៅលក់បន្តនៅផ្សារបានថ្លែងថាពងទាអាចមានតម្លៃខ្ពស់ប្រសិនបើត្រីមិនសូវសម្បូរវាដូចជាដូចទៅយ៉ាងដូចដេញមានពងទាដេញនឹងគេចាប់មកធូរថ្លៃហ្នឹងគេវាយឲ្យមួយធំវាធូរជាងនេះបាទដល់ពេលអញ្ចឹងយើងចាប់អានេះយកទៅដាក់ឲ្យមួយធំដូចគ្នាដល់យើងទម្លាក់អានេះឲ្យបានប៉ុណ្ណេះបាទដូចអញ្ចឹងបានយើងយកទៅដាក់ទៅបានចំណេញបានប៉ុណ្ណេះដែរតែព្រោះយើងមិនអញ្ចឹងកងយើងចាល់នឹងត្រង់ថយចោលមានកន្លែងណាមួយចេញបាទដល់អញ្ចឹងទៅទុំខែណាឡើងថ្លៃបងខែឡើងថ្លៃវាអត់ប្រកាន់ខែដែរស៊ីសងឬអត់ត្រីតែអត់ត្រីឡើងថ្លៃបាទខេត្តព្រៃវែងមានកសិដ្ឋានចិញ្ចឹមទាទូទាំងខេត្តមានចំនួនជាង200កសិដ្ឋានហើយមានទាសរុបទាំងទាចិញ្ចឹមចល័តផងនោះគឺមានប្រមាណជា2លានក្បាលប្រធានការិយាល័យបសុពេទ្យនៃមន្ទីរកសិកម្មរុក្ខាប្រមាញ់និងនេសាទខេត្តព្រៃវែងគឺលោកច័ន្ទវិសាលមានប្រសាសន៍ថាតម្លៃពងទាធ្លាក់ចុះបន្តិចកាលពីឆ្នាំ2014នេះតំណងមកពីការកើនឡើងនៃការចិញ្ចឹមទានៅក្នុងខេត្តព្រៃវែងទ្វេដងដែលធ្វើឲ្យការផ្គត់ផ្គង់លើសបរិមាណតម្រូវការខ្ញុំមុំសុផុនវឌ្ឍិអាស៊ីសេរីរាយការណ៍ពីខេត្តព្រៃវែង